សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអត្តបទឆានែលនេះខ្ញុំបាននាំមករំប្រិយមិត្តដូចជាជាមួយនឹងព័ត៌មានថ្មីៗតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណុចយ៉ាងថាស្វីតដល់ហើយស្ងាត់ស្ងាត់នៃចយរៀបចំកម្មវិធីខួបកំណត់ជូនភរិយាជាទីស្រឡាញ់ចាំងសម្ញត
ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវសាររបស់ភេទជនញ៉ៃតៃនេះចៃនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆាណែលខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុចសាប់ស្ក្រាបនិងឡាយឲ្យឆាណែលខ្ញុំម្នាក់មួយផងចា៎មហាជនជាច្រើនពិតជាបានជ្រាបមកហើយនៃសែនភីន ហៅថានាយចយនិងភេទជាបញ្កញ្ចាខ្វាន់ឌិនបានចូលរួមការតាមប្រពៃណីកាលថ្ងៃទី28ខែកុម្ភៈឆ្នាំ2018ដោយមានការចូលរួមពីសំណាក់សិល្បករសិល្បៈការនីរួមអាជីពដូចជានាងក្តាប់នាយប្រេតយាយយ៉ៃយាយអឿនកាតូនាយចាប់ជៀនស្រីលៀបប្រិយមិត្តពៅពៅ នឹងលោកអឹមធីវ៉ាព្រមទាំងភ្ញៀវកិត្តិយសយ៉ាងច្រើនកកក្រោយមកអ្នកទាំងពីរក៏ទទួលបានកូនប្រុសដ៏គួរឲ្យស្រឡាញ់ម្នាក់មើលទៅគួរឲ្យស្រឡាញ់ខ្លាំងណាស់ក្នុងនោះនាយចៃនិងភរិយាតែងតែបង្ហោះរូបភាពផ្អែមល្ហែមជាមួយជាញឹកញាប់មិនដែលដាច់ឡើយមើលទៅគ្រួសាររបស់គាត់ពិតជាមានសុភមង្គលនិងមានភាពកក់ក្តៅខ្លាំងណាស់ ជាស្ដែងកាលពីម្សិលមិញនេះនាថ្ងៃទី10ខែកក្កដាឆ្នាំ2020គេប្រទះឃើញញ៉ៃចោយបានរៀបចំកម្មវិធីខួបកំណើតតូចមួយជាលក្ខណៈគ្រួសារជូនភរិយាជាទីស្រឡាញ់របស់ខ្លួនមើលទៅពិតជាសប្បាយខ្លាំងណាស់ភរិយារូបនេះបានភ្ជាប់ដោយសារដែលមានអត្ថន័យថា Happy Birthday to me ជូនពរខ្លួនឯងឲ្យមានសុភមង្គលលុយហូរចូលច្រើនច្រើន សម្រាប់រាល់បំណងអរគុណប៉ាប៉ាចាប៊ីលីចយអរគុណបងទាំងអស់គ្នាសំខាន់ខួបផ្លោះចាខួបផ្លោះទៀតជាមួយបងប្រុសអ៊ំចានិមលនេះគឺជាសាររបស់នាយចយដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់រឿងនាយចយគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្ត ពីឆាណែលខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះឆាណែលខ្ញុំសូមអរគុណនិងសូមគោរពលា